តែបុគ្គលវាឆាប់ដល់នៅសេចក្តីស្លាប់មិនមែនអាសេចក្តីល្អរបស់គាត់នឹងញ៉ាំងឲ្យគាត់ដល់នៅសេចក្តីស្លាប់អាយុខ្លីអញ្ចឹងទេក៏ប៉ុន្តែដោយសារតែផលនៃកម្មអកុសលដែលគាត់បានសាងពីអតីតកាលមកឃើញទេអញ្ចឹងកាលមុនធ្លាប់បៀតបៀនសត្វដោយការសម្លាប់អីចឹងទៅដល់តែពេលកម្មនឹងវាត្រូវឲ្យផលណាកម្មនឹងវាត្រូវឲ្យផលត្រូវបាននៅអាយុខ្លីហើយយើងបន្ទោសអ្នកណាមនុស្សទូទៅមួយចំនួនពេលដែលរងនៅអាសេចក្តីទុក្ខលំបាកតាមផ្លូវចិត្តជីវិតប្រចាំថ្ងៃហ្នឹងច្រើនតែបន្ទោសទៅលើព្រះព្រហ្មផងអោព្រហ្មលិខិតហើយអោទេវតាហើយហេតុអីបានអ្នកដាក់ទោសខ្ញុំយ៉ាងដូច្នោះអត់មានទេវតាព្រះឥន្ទព្រះព្រហ្មព្រះអាទិទេពណាមកកំណត់មកដាក់ទោសក្នុងជីវិតរបស់យើងទេគ្រប់យ៉ាងដែលអ្នកកំពុងតែទទួលបានឥឡូវហ្នឹងវាសុទ្ធតែជាផលនៃអកុសលកម្មជួបរឿងអាក្រក់អាក្រក់ហ្នឹងណាបានប្តីមិនល្អបានប្តីក្បត់ចិត្តបានកូនខូចរកស៊ីត្រូវគេបោកបញ្ឆោតកំពុងទៅរស់ស៊ីឡើងឡើងគេបិទព្រំដែនបាត់ឃើញទេលក់អីវ៉ាន់ផ្ទះលេខ2ពងដាច់ដាច់ឥឡូវគេពាក់ហិកាឈប់ប្រើលក់លេងដាច់លេងអីហូហែអញ្ចឹងទៅឃើញទេអឺយើងត្រូវដឹងថាអាហ្នឹងវាមកពីអីថាវាមកពីផលរបស់អកុសលកម្មផងបូករួមជាមួយនឹងអាកម្មបច្ចុប្បន្ននឹងដែរហ្នឹងហើយអញ្ចឹងបានដាស់តឿនពុទ្ធបរិស័ទទាំងអស់នៅក្នុងទីនេះឲ្យជាអ្នកមានស្មារតីណារឿងរ៉ាវនៅក្នុងជីវិតដែលវាកើតឡើងប្រចាំថ្ងៃហ្នឹងណាវាមិនមែនអ្នកណាមកដាក់ទោសយើងទេណាកុំទៅបន្ទោសព្រំព្រំនឹងគ្មានពេលមកកំណត់ជោគវាសនាទេវាជាកម្មលិខិតណាជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងណាជួបប្តីល្អកូនល្អជួបអីទាំងអស់ហ្នឹងគឺសុទ្ធតែជាវិបាកគឺផលរបស់កម្មណាតែកម្មជាកុសលហើយយើងមិនដឹងអញ្ចឹងអីរាល់ថ្ងៃមិនបានពិចារណាឲ្យឃើញត្រង់កន្លែងហ្នឹងអីហ្នឹងបាទដាស់តឿនពុទ្ធបរិស័ទឲ្យមានស្មារតីអញ្ចឹងហ្នឹងហើយអញ្ចឹងប្រាប់ញាតិញោមណាពេលស្ដាប់លោកហាមរៃលុយប្រាប់ឲ្យហើយទុកមុនពេលស្ដាប់លោកហាមរៃលុយហាមចូលលុយចូលកាក់ទី2ពេលលោកពងទេសហ្នឹងហាមចែកទឹកទី3ហ្នឹងហាមរឹងមាត់កលឺលឺបាទនេះញាតិញោមអាហ្នឹងបង្ការទុកឲ្យហើយវាអត់សំខាន់តលតែទៅចូលសិនទេវាធម្មតាមិនទាន់ដឹងរសជាតិមិនផងមិនដឹងគុណភាពអីវ៉ាន់នឹងល្អឬមិនល្អផងហើយយើងនឹងឲ្យលុយមុនទៅហើយខកចិត្តខកចិត្តហ្នឹងហើយសម័យពុទ្ធកាលគេស្ដាប់ធម៌ហើយបានគេបូជាធម៌ឯងនេះមិនទាន់ដឹងធម៌យ៉ាងម៉េចផងជួនកាលចូលអស់10000ដល់ពេលឮលោកថាឲ្យច្រើនពេកស្ដាយដល់ហើយណាកុំដាក់10000ស្មានតែលោកថ្នមចិត្តដឹងអីដាក់ឯងប៉ាំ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 ងហ្មងណាអាហ្នឹងចឹងអញ្ចឹងងាកនៅក្នុងសេចក្តីនៃព្រះធម៌យើងវិញចង់ដាស់តឿនពុទ្ធបរិស័ទទាំងអស់ឲ្យមានស្មារតីថាជីវិតរបស់យើងនឹងគឺប្រព្រឹត្តទៅតាមកម្មកម្មនឹងគឺបានដល់ការងារប្រចាំថ្ងៃរបស់យើងហ្នឹងអំពើសកម្មភាពរបស់យើងប្រចាំថ្ងៃហ្នឹងណានៅពេលណាដែលយើងធ្វើនៅអំពើទាំងឡាយទាំងពួងពេលខ្លះយើងភ្លេចហ្នឹងហើយញាតិញោមមួយចំនួនពេលសាងកម្មអីផ្សេងផ្សេងមួយចំនួនគាត់អាចភ្លេចគាត់អាចអីចឹងទៅប៉ុន្តែកម្មដែលខ្លួនបានសាងហ្នឹងណាវាអត់ដែលភ្លេចនៅក្នុងការឲ្យផលទេតោះនេះញាតិញោមស្ដាប់បានអត់អត់មានស្ដាប់បានអីទេនោះលោកស៊ូអត់ឆ្លើយផងហ្នឹងមើលនឹងទៅណាខ្ញុំមើលនោះខ្ញុំកាបូបសឆ្នោតខ្មៅនោះមើលនោះលោកស៊ូអត់មានការៅបន្តិចផងស្ងាបាត់អានឹងលទ្ធផលជាតែអង្គុយស្ដាប់អត់តាមដានអានឹងចង់ដាស់តឿនចឹងចឹងងាកមកវិញចង់ដាស់តឿនញាតិញោមពុទ្ធបរិស័ទទាំងឡាយឲ្យបានជ្រាបថាដំណើរជីវិតរបស់យើងយើងធ្វើកម្មផ្សេងផ្សេងពេលខ្លះយើងភ្លេចតែហ្មងដល់តែយើងភ្លេចកម្មហ្នឹងវាដល់ពេលត្រូវឲ្យផលកើតនៅការចម្ងល់ហេអាម៉េចបានជីវិតខ្ញុំជួបរឿងបែបហ្នឹងឆ្ងល់ហ៎មិនបានជីវិតខ្ញុំត្រូវជួបរឿងបែបហ្នឹងតែជីវិតហ្នឹងជួបហ្នឹងវាមិនមែនអ្នកណាមកដាក់ទោសឲ្យទេណាដូចញោមម្នាក់គាត់ថាឪគាត់ធ្វើអំពើបាបច្រើនចាស់ហេតុអ្វីបានជាគាត់ត្រូវរងផលរបស់ឪពុកដែលឪពុករបស់គាត់បានសាងបានស្មានថាអត់មានឪធ្វើបាបហើយមកកូនឯងមករងផលទេច្បាប់ធម្មជាតិនេះវាអត់មានអញ្ចឹងទេឥឡូវស៊ូញោមមួយនៅពេលណាដែលញោមយកដៃទៅលូកភ្លើង ញោមជាម្ដាយយកដៃទៅលូកភ្លើង កូនជាអ្នករលាក់ ឬក៏ញោមអ្នកលូកជាអ្នករលាក់? ហ្មិនកុំឆ្លើយលោក មូលហេតុអីបានមិនឆ្លើយ? នៅពេលដែលយើងជាម្ដាយឬជាឪពុកទៅលូកភ្លើង ផលនៃការលុកដែលនាំឲ្យយើងក្តៅរលាក់រាងកាយដៃជើងជាដើមនេះ អាការរលាក់ហ្នឹងវាធ្លាក់ទៅលើកូន ឬក៏ធ្លាក់មកលើយើង? យើងជាអ្នកលុក យើងត្រូវតែទទួលផលក្តៅហ្នឹងហើយ។ យ៉ាងណាមិញ ច្បាប់ធម្មជាតិនេះក៏ដូចគ្នាចឹងដែរ។ បានព្រះសម្មាសម្ពុទ្ធនឹង ព្រះអង្គជាអ្នកត្រាស់ដឹងនៅសច្ចធម៌ ត្រាស់ដឹងអំពីដំណើរនៃច្បាប់ធម្មជាតិនឹង ព្រះអង្គទ្រង់ពោលប្រកាសសម្ដែងព្រះធម៌នឹងឲ្យយើងទាំងឡាយបានដឹងថា រឿងក្នុងលោកនេះណា វាមិនមែនអត់មានហេតុឲ្យវាមកទទួលផលលេងលេងចឹងទេ។ តោះនេះញាតិញោម រឿងក្នុងលោកនឹងចឹងហើយ យើងវាមិនតន់អាកន្លែងទៅនឹង វាមិនតន់អាកន្លែងទៅនឹង អញ្ចឹងតែអង្គុយបោបាច់ចឹងទៅ មិនបានអញ្ចឹង បានថាបានអាត្មាកពោលថា ឪអ្នកសាំងកម្មអកុសល គឺគាត់ប្រកាសជាទទួលផលនៃអំពើកម្មនោះជាពុំខាន ឯយើងស្រាប់តែយើងទទួលផលអាក្រក់ វាមិនមែនមកពីឪជាអ្នកសាំង ហើយយើងអ្នកទទួលជំនួសគាត់ទេ តែមកពីអាកម្មដែលយើងបានសាងអាក្រក់ក្នុងកាលមុន វាមានឱកាសត្រូវឲ្យផលក្នុងវិនាទីហ្នឹង ក្នុងនាទីហ្នឹង ក្នុងសប្តាហ៍ហ្នឹង ក្នុងខែហ្នឹង ក្នុងឆ្នាំហ្នឹង ក្នុងវេលាហ្នឹងហើយ។ កម្មហ្នឹងបើវាឲ្យផលហើយ អត់មានបញ្ជៀសវិសវៀងបានទេណាញាតិញោមណា អត់អាចទៅបញ្ជៀសវិសវៀងបានទេ។ កុំទៅឆោតទៅរោគនេះរោគនោះឲ្យដោះគ្រោះឲ្យផុតពីគ្រោះចង្រៃ គ្មាននរណាអាចមានលទ្ធភាពទៅរំដោះគ្រោះឲ្យផុតពីផលរបស់បាបនឹងទេ។ ស្ដាប់បានទេញាតិញោមអ្នកអង្គុយតុក? ស្ដាប់បានទេ? ខ្ញុំចង់បញ្ជាក់អញ្ចឹង កុំទៅនាំគ្នាទៅរោគលោកដោះគ្រោះ កុំនាំគ្នាទៅរកគ្រូរំដោះគ្រោះឲ្យផុតពីវិបាករបស់កម្ម គ្មានទេ។ ពុទ្ធសាសនាអត់មានបង្រៀនអញ្ចឹងទេ។ ហើយអ្នកខ្លះទៀតហ្នឹង ចង់បានសុខភាពល្អ ចង់បានអាយុវែង ចង់បានយោះ ចង់បានសម្បុរកាយល្អអីជាដើមហ្នឹង អង្គុយតែបែបន់ប៊ូស៊ូង សុំចេះសុំចុះ ហើយពុទ្ធសាសនាហ្នឹងអត់ដែលបរៀនដល់យើងសុំទេ។ ពុទ្ធសាសនាណាញាតិញោម នៅក្នុងបិដកលេខ44 ទំព័រ95 គ្នាបលេខ43 ទៅបើកមើល ព្រះអង្គទ្រង់សម្ដែងប្រារព្ធជាមួយនឹងអនាថបណ្ឌិកសេដ្ឋីថា មនាលកហបតី របស់4យ៉ាង របស់5យ៉ាង ដែលអ្នកមិនអាចដើម្បីនឹងបែបន់បួងសួងប្រាថ្នាឲ្យបានទេ ទាល់តែធ្វើហេតុឲ្យសម្រេចបានណា។ ធម៌5យ៉ាងនោះតើអ្វីខ្លះ? មករាប់មកចោះចោះ ជាអ្នកមានពណ៌សម្បុរកាយល្អ ជាអ្នកមានអាយុវែង ជាអ្នកមានយសបរិវារលៀបសការៈ ស្អីទៀត ជាអ្នកស្លាប់ទៅហើយបានទៅកាន់សុគតិភពជាដើម។ ព្រះអង្គសម្ដែងថា មនាលកហបតី ធម៌ទាំង5ប្រការហ្នឹងមិនអាចកើតឡើងដោយការបន់ស្រន់។ អ្នកឃើញទេ? មិនមែនអាត្មាអ្នកថាទេណា ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែង។ បើមិនជឿទេ ញោមទៅបើកបិដកលេខ44 ទំព័រ95 ឃ្នាបលេខ43 មើលមើល ព្រះអង្គសម្ដែងច្បាស់ម្លឹងហើយ។ ពុទ្ធបរិស័ទទាំងឡាយ ខ្ញុំពុទ្ធបរិស័ទ ខ្ញុំពុទ្ធបរិស័ទទៅគៀកតាដបងពយង ក៏សូមលោកតាឲ្យជួយសុខសប្បាយ ទៅបៃលិនឃើញយាយយ៉ាត សូមលោកយាយជួយឲ្យសុខសប្បាយ ទៅខាងកំពង់សោម ទៅភ្នំបូកគោ ឃើញយាយម៉ៅធំ អូសូមលោកយាយជួយឲ្យសុខសប្បាយ លោកយាយហ្នឹងក៏ត្រូវទទួលវិបាករបស់កម្មដែរ។ អត់មានលោកយាយណាមកចាត់ចែងសុខទុក្ខចែកឲ្យយើងចប់ចប់ចប់ម្នាក់បានទេ។ សេចក្តីសុខទុក្ខទាំងឡាយទាំងពួងហ្នឹងអត់បានទេ។ ព្រះអង្គសម្ដែងថា អាយុជាទីប្រាថ្នា យោះជាទីប្រាថ្នា សម្បុរជាទីប្រាថ្នា សុខជាទីប្រាថ្នា ឋានសួគ៌ជាទីប្រាថ្នាហ្នឹងណា ក្នុងបិដកលេខ44 ទំព័រ95 ក្នុងលេខ43ហ្នឹង របស់5ប្រការហ្នឹង ព្រះអង្គសម្ដែងថាអត់បានទេណា កុំទៅសុំណា កុំទៅបន់ស្រន់បួងសួងសុំ វាមិនបានណា។ ហើយយើងចូលចិត្តសុំ ហើយមើលសុំដែលបានទេ? សុំដែលបានទេ? សុំឲ្យមានទ្រព្យ បើមិនប្រឹងរកបានទេ? អត់ទេ។ គ្រប់យ៉ាងក្នុងលោកនេះមិនមែនជារឿងចៃដន្យនៅពេលដែលអ្នកទទួលបានរឿងអ្វីមួយនៅក្នុងជីវិតគ្មានទ្រព្យសម្បត្តិណាគ្មានយសស័ក្តិណាគ្មានសេចក្តីសុខណាគ្មានសម្បុរល្អឯណាដែលបានធ្លាក់ពីលើមេឃនោះទៅទេបើអ្នកមិនធ្វើហេតុឲ្យសម្រេចកំហុសដ៏ធំពិតប្រាកដនៅត្រង់អ្នកមិនធ្វើហេតុឲ្យសម្រេចនៅផលជាទីប្រាថ្នាបិដកលេខ28ក្នុងតក្កណាវិភង្គសូត្រក៏ព្រះអង្គសម្ដែងចង់បានអាយុវែងកុំសម្លាប់សត្វណាបើមិនចង់មានជំងឺឈឺតម្កាត់ច្រើនអីទេកុំបៀតបៀនសត្វឲ្យដល់នៅសេចក្តីទុក្ខណាបើចង់មានសម្បុរកាយល្អផូរផង់កុំខឹងច្រើនឃើញទេអបើចង់មានប្រាជ្ញាចង់មានការចេះដឹងអីជាដើមហ្នឹងព្រះអង្គទ្រង់សម្ដែងថាត្រូវចេះសាកសួរឃើញទេត្រូវចេះសាកសួរចូលទៅចិត្តបញ្ញវន្តប្រធេរៈដែលលោកចេះចាំនៅព្រះពុទ្ធវចនៈអដ្ឋកថាដីកាអីលោកជាពហុសោតលោកចេះដឹងចូលទៅសាកសួរលោកដើម្បីស្រាយចម្ងល់ឯងនេះចូលទៅរួលលោកសុំឲ្យទៅស្រោចទឹកជាពិសេសអាថ្ងៃខែដាច់នឹងដាច់មែនគាត់យល់ថាអាថ្ងៃខែដាច់ហ្នឹងគឺវាដាច់បាបទៅគ្រោះចង្រៃគ្រោះជោគគ្រោះជាំគ្រោះខែគ្រោះឆ្នាំគ្រោះកាចគ្រោះអីជាដើមគាត់យល់ថាវាដាច់ហ្នឹងមានដាច់ឯណាគ្រោះធ្លាក់នឹងវត្តវាតោងទៅលោកក្នុងវត្តហ្នឹងណាហើយអាត្មានិយាយថាចំអន់ចំអកលក់លើយអីជាដើមចឹងទៅអ្នកខ្លះមកចូលមកស្ដីថាអាត្មាថាអានឹងជាវប្បធម៌របស់បុរាណកុំបៀតបៀនចេះមួយជាពីរមិនបានយើងចង់បណ្ដោះឲ្យមនុស្សល្ងងកើតឡើងត្រូវគេបោកប្រាស់អាត្មានិយាយហ្នឹងមិនមែនទៅចំណេញអីអាត្មាទេពេលខ្លះអ្នកធ្វើហ្នឹងវាជេរតែលោកហ្នឹងឯងប៉ុន្តែអាត្មាវានៅតែញញឹមឲ្យជេរអ្នកជេរអាត្មាវាមិនដែលសុខជាងអាត្មាទេហើយមើលទៅក៏មិនដែលស្អាតជាងព្រះអង្គពិសីដែរអ្នកជេរលោកហ្នឹងអាហ្នឹងវាជាអញ្ចឹងហើយនេះព្រះអង្គសំដែងច្បាស់ច្បាស់អញ្ចឹងណាហើយព្រះអង្គសំដែងថាម៉េចនៅក្នុងបណ្ដាហេតុផលដែលព្រះអង្គសម្ដែងក្នុងបិដកលេខ28ក្នុងចូលកម្មវិភង្គសូត្រហ្នឹងដែលព្រះអង្គសម្ដែងប្រារព្ធជាមួយនឹងសុភមេនុបតោតយបុត្រដែលជាបុត្ររបស់តោតយព្រាមហ្នឹងណាចូលទៅសាកសួរព្រះអង្គថាបើពិតព្រះមានព្រះភិក្ខដ៏ចម្រើនហើយអ្នកខ្លះឈឺតិចអ្នកខ្លះឈឺច្រើនអ្នកខ្លះអាយុខ្លីអ្នកខ្លះអាយុវែងគេឃើញប្រកាសសម្បុរល្អសម្បុរអាក្រក់អ្នកឥតអប្រាជ្ញាឃើញជាប្រកាសហេតុដូចយ៉ាងណាបានព្រះអង្គសម្ដែងកម្មងសតិវិភជតិយតិទាំងហើយណាបណៃតតាយកម្មនាវត្តតិលោកោកម្មគឺសត្វលោកប្រព្រឹត្តតាមកម្មសាងកម្មណាបានផលបែបនឹងឃើញទេបានព្រះអង្គសម្ដែងដោយពឹស្ដាព្រាមអត់យល់បានព្រះអង្គសម្ដែងឲ្យពឹស្ដាអ្នកមានអាយុខ្លីព្រោះការសម្លាប់សត្វបើចង់បានអាយុវែងកុំសម្លាប់សត្វអ្នកមានអាយុវែងណាអ្នកមានអាយុខ្លីព្រោះការសម្លាប់សត្វអ្នកមានអាយុវែងព្រោះការមិនសម្លាប់សត្វអ្នកមានអាពាធច្រើនព្រោះការបៀតបៀនសត្វអ្នកមានអាពាធតិចព្រោះមិនបៀតបៀនសត្វអ្នកមានសម្បុរអាក្រក់ព្រោះមានសេចក្តីក្រោធច្រើនអ្នកមានសម្បុរល្អព្រោះមិនមានសេចក្តីក្រោធអ្នកមានស័ក្តិតូចព្រោះតែសេចក្តីច្រណែនឈ្នានីសអ្នកសម្បូរសង្គមមនុស្សរាល់ថ្ងៃអត់សូវមាននៅមុទិតាធម៌ទេឃើញគេចេះជាងឃើញគេល្បីជាងឃើញគេរស់ស៊ីមានបានជាងឃើញតែគេស្អាតជាងឃើញតែគេសរសើរជាងណែអ្នកខ្លះយើងខំទៅសើម្នាក់នេះអូម្នាក់ល្អចេះចេះចេះម្នាក់ទៀតលឺអត់សប្បាយចិត្តទេណាសរសើរអាមួយនឹងអញល្អដែរតាណារឿងហ្នឹងមិនទៅទៀមទាពីណាបានតែគេស្រឡាញ់អាណាគេទៅសើហ្នឹងហើយមែនទេញាតិញោមញាតិញោមក្នុងនោះតន់ទេតែគេស្រឡាញ់អាណាគេទៅសើហ្នឹងហើយយើងធ្វើយ៉ាងម៉េចបានព្រះអង្គសម្ដែងថាអ្នកមានស័ក្តិតូចនឹងព្រោះចំណែនគេឃើញអ្នកខ្លះចង់បានស័ក្តិធំនឹងគេដែរណាមិនមែនត្រូវចង់ត្រឹមអា3ត្រឹមអា5នោះចង់បានអាសញ្ញាផ្កាយណោះតែវាប្រឹងវាមិនបានណាបង្ហាញថាកាលមុននឹងយើងធ្លាប់ចំណែនអ្នកដតីចិត្តនឹងឈ្នានេះអ្នកដតីអត់ត្រេកអរនៅពេលដែលគេបានល្អបានខ្ពស់ជាងខ្លួនទេឃើញទេហើយពេលខ្លះយើងបានខ្ពស់ហើយមានអ្នកដតីហ្នឹងមកបង្ខូចគេឈ្មោះយើងមកពីកាលមុនយើងស្ដាងពូជហ្នឹងដែរឃើញកម្មហ្នឹងឃើញធម្មជាតិហ្នឹងវាច្បាប់ធម្មជាតិវាសុក្រិតអញ្ចឹងទេហើយយើងមិនដែលសិក្សាយើងមិនដឹងអាហ្នឹងអីជួនកាលលោកថាអញ្ចឹងអាខ្លួនឯងមិនដែលរៀនឬលោកទេសនាអញ្ចឹងលោកអីទេសនាតែឌីមដាមឲ្យទៅគេមានគេណាថាឲ្យខ្ញុំនឹងឯងទេសនារោងប៉ុនមានថាឲ្យគេណា អ្នកណាអ្នកស្ដាប់ហើយមានអាកប្បកិរិយាចិត្តគំនិតបែបហ្នឹងគឺទូនមានបុគ្គលពួកហ្នឹងឯងដាប់បានអត់ញាតិញោមអត់មានទទួលមានអ្នកនៅអូស្ត្រាលីទេអ្នកកំពុងមើលការផ្សាយបន្តផ្ទាល់ហ្នឹងក៏ដោយមិនមែនទទួលមានអ្នកអាមេរិកឯណាមិនមែនទទួលមានអ្នកអាល្លឺម៉ង់ឯណាទេសនាឥឡូវហ្នឹងប្រទេសឥឡូវហ្នឹងថាចំអ្នកណាអ្នកនឹងខុសហើយដឹងហើយលើកែតាមហ្នឹងទៅអានេះចង់បញ្ជាក់ប្រាប់ពុទ្ធបរិស័ទចឹងហើយព្រះអង្គសម្ដែងតទៅទៀតថាអ្នកមានភោគសម្បត្តិតិចពីព្រោះជាអ្នកមិនចូលចិត្តក្នុងការឲ្យទានហើយយករាល់ថ្ងៃយើងចូលចិត្តឲ្យទានហើយនៅចូលចិត្តឲ្យមែនទេឲ្យតិចឲ្យច្រើនឲ្យទៅណាអាចដក100រៀលឲ្យបានឲ្យទៅអាចដក500បានឲ្យទៅអាចដក1000រៀលឲ្យបានឲ្យទៅមានអ្នកខ្លះចង់ឲ្យទានលើកដៃឲ្យនឹងកើតផងស្លាប់មកចំហៀងខ្លួនបាត់ហើយកើតមកត្រូវខ្វិនតាំងពីតូចមករហូតដល់ធំធ្វើអីក៏មិនកើតហើយពេលខ្លះពូជល្អវាមានដែរក៏ប៉ុន្តែវាកើតក្នុងប្រទេសមិនសមគូណាមានសង្គ្រាមទៅប្រទេសហ្នឹងវាមិនបើកសិទ្ធិសេរីភាពពេញលេញឲ្យពលរដ្ឋក្នុងការសម្រេចចិត្តធ្វើអីមួយចឹងទៅគេបិទសាសនាអីហោហែទៅគេកាន់សាសនាដទៃវាអត់មានឱកាសក្នុងការធ្វើសេចក្តីល្អហើយឥឡូវយើងមានឱកាសធ្វើហើយតាមិនគុំព្រមធ្វើទៅហើយខ្លះទៀតហ្នឹងអាបានឲ្យហើយឌីលអ្នកសុំកប់កប់មាត់ដៃជើងល្អមិនព្រមធ្វើទេដើរសុំតែទៀនគេមើលនោះសាច់ឈាមនឹងវាស្អាតជាងឯងផងដល់តែមើលគ្នាអាសាច់ឈាមស្អាតជាងហ្នឹងវាទៅស្អាតឯណាមនុស្សអត់បាយមនុស្សអត់មានចំណីបរិភោគគ្រប់គ្រាន់ណាវាក្រហើយមនុស្សក្រទៅសบายចិត្តដើម្បីកើតហើយតែចិត្តវាអត់សบายហើយសារពាង្គកាយទាំងមូលនេះរូបរាងកាយទាំងមូលវាស្រស់បោះអត់មនុស្សនឹងមើលទៅវាស្អាតវាល្អអីប៉ុណ្ណាក៏ដោយតែបើផ្លូវចិត្តមិនសบายអាក្រក់ភ្លាមមកពេចអញ្ចឹងមកថាមានឱកាសអាចឲ្យទៀនបានឲ្យទៅណាហើយពេលខ្លះបើខ្លួនឯងលះអាសេចក្តីកំណាញ់បានទេកុំទៅកំណាញ់ជំនួសគេមានតែខ្លះហ្នឹងឃើញគេឲ្យទៀនច្រើនច្រើនហ៊ីឲ្យច្រើនម្លេះកុំឲ្យច្រើនពេកទៅហាមគេអញ្ចឹងទៀតប្តីប្រពន្ធក៏អញ្ចឹងដែរធ្វើបន់ធ្វើទៀនប្តីថាម្រងដាក់ថាលោកឆាន់ដាក់មួយអង្គ40000ហ៊ីច្រើនពេកឆាន់បាយផងអីផងទៅ30000បានណាអេ10000ខែ10000នេះទៅគ្រប់40000អេច្រើនពេកប៉ុន្តែបើមកកេះ4 50000ធូមែនទេណាមនុស្សយើងបទជនអ្នកមានកលេសហ្នឹងវាស្រួលតែរឿងធ្វើអំពើបាបហ្នឹងណាវាជំនាញណារឿងធ្វើអំពើបាបហ្នឹងទាញទៅរកកុសលមិនងាយទេឯងទាញឲ្យទៅស្ដាប់ធម៌ទាញឲ្យរក្សាសិលគេថាយើងអ្នកស្ដាប់ធម៌ឆោតឆោតអូឆោតឲ្យតែព្រះអង្គពិសីដៀលឲ្យកប់កប់មាត់ហើយលោកណែនាំទូនមានសោះហ្នឹងណាខ្លះខឹងលោកទិញម៉ត់ទិញម៉ែអញ្ចឹងទៅឃើញទេហ្នឹងឯងអញ្ចឹងអ្នកខ្លះមានប្រក្តីនៅក្នុងការឲ្យទានណាគឺគិតសុកជាមួយនឹងការឲ្យទាននឹងមកហើយយើងមិនទាន់ពលកន្លែងនឹងត្រូវមច្ឆរយៈសេចក្តីកំណាញ់នៅក្នុងចិត្តអត់អាចឲ្យបានទេមិនអាចឲ្យបានទេហើយរហូតដល់អ្នកខ្លះពោលថាខ្ញុំណាមានទ្រព្យសម្បត្តិដោយសារខ្ញុំរិះណាខ្ញុំចេះសំចៃទ្រព្យដែលខ្ញុំបានមកមានឡានជិះមានផ្ទះមានដីស្រែចម្ការមហូបស៊ីខំប្រឹងថោចអាមានអាចត្រូវមកពេល100ដុល្លារក៏វាមិនក្រប៉ុន្តែមិនហ៊ានស៊ីអា100ដុល្លារហ្នឹងអីមកពេលហ្នឹងខំប្រឹងត្បិតឡើងត្បិតចោះត្បិតឡើងត្បិតចោះស្លាប់ទៅបាត់កូននៅនោះចាយកិលឃើញទេអាហ្នឹងអញ្ចឹងអញ្ចឹងអ្នកខ្លះអាចឲ្យទៀនបានក៏ឲ្យទៅញាតិញោមឲ្យទៅអាត្មាមិនដែលឃើញអ្នកណាក្រប្រុសការធ្វើទៀនទេមិនដែលសោះឥឡូវខ្ញុំដែលឃើញអ្នកណាក្រប្រុសការធ្វើទៀនទេមានតែអ្នកផឹកឯក្រព្រោះផឹកយូរទៅកើតជំងឺក្រិនថ្លើមវាព្យាបាលអស់ទាំងលុយអស់ទាំងកាក់ដីស្រែចម្ការមានតែអ្នកលេងលបែងបានវាក្រអត់គំនិតអត់កំណើតมันអាចនាំឲ្យកើតទ្រព្យសម្បត្តិហើយមនុស្សវាអត់គំនិតទៅរកគ្រូហុងស៊ុយរៀបផ្ទះរៀបសំបែងអីប៉ុណ្ណាប៉ុណ្ណាក៏នៅតែហិនហោចដែរញោមអើយអឺញោមមនុស្សវាអត់គំនិតណាទៅរកគ្រូហុងស៊ុយមករៀបប៉ុណ្ណាក៏វាលាយដែរអាមិញគេឆាប្រាថ្នានៅលើឡានគេឆាប្រាថ្នាគេបង្ហាញមុខគ្រូហុងស៊ុយទៀតបាទខំប្រឹងជឺតាមគ្រូឲ្យ គាត់ថាប្អូនរបស់គាត់នឹងស្អីតិចក៏ជឿគ្រូដែរតាំងពីផ្ទះតាំងពីកន្លែងដេកតាំងពីប្រព័ន្ធអាចតាំងពីចក្រានបាយអូទៅរកគ្រូរៀបចំហុងស៊ុយដើម្បីថាឲ្យវារស់ស៊ីមានបានដើម្បីឲ្យគ្រូសាវាជួបនៅសេចក្តីសុខសុខកដុំរមនារៀបហើយបានមួយខែខែក្រោយលេងគ្នាបាត់សុភមង្គលក្នុងក្រុមគ្រួសារណាមិនមែនលើរឹងគ្រូមករៀបឲ្យត្រូវហុងស៊ុយទេសុភមង្គលគ្រួសារវាកើតឡើងចេញអំពីគូស្វាមីភរិយាទាំងពីរចេះយល់ចិត្តគ្នាផ្ដល់តម្លៃឲ្យគ្នាស្មោះត្រង់គ្នានឹងគ្នាតោះនេះញាតិញោមក្រក៏ដោយក៏សុខបានដែរឲ្យតែវាមានអារបស់3នៅក្នុងសដានចិត្តទាំងប្រពន្ធទាំងប្តីហើយបើថាអត់មានហើយត្រៀមខ្លួនទឹកភ្នែកទៅហើយគ្រូនឹងបកែរៀបហុងស៊ុយប៉ុណ្ណាក៏វាសេវទៅចឹងដែរយល់ទេញោមយល់ទេចឹងជីវិតហ្នឹងហើយអ្នកខ្លះគេថាអូអញ្ចឹងឯងសម័យយុគ9ហ្នឹងវាគង់តែចេះចុះគ្មានយុគ9 20 10 30 40ណាកុំទៅជឿអាយុគហ្នឹងពេកនាំគ្នាទៅជឿយុគចេះយុគ9ចេះអាយុ10ចេះអាយុ11កុំទៅឆោតអាជឿយុគហ្នឹងគ្រប់យ៉ាងហ្នឹងវាប្រព្រឹត្តទៅតាមកម្មដែលយើងបានសាងហ្នឹងណាតោះនេះញាតិញោមទោះបីវាគ្មានយុគ9ហ្នឹងក៏ដោយអាយុភ្លើងហ្នឹងនេះមនុស្សខ្លះត្រូវទទួលផលកម្មត្រូវជាប់គុកជាប់ច្បាក់ត្រូវគេផ្ដន់ទាទោសត្រូវអញ្ចេះមួយអញ្ចេះពីរតាំងពីអាយុ8ម្លេះឃើញទេហើយមនុស្សតែវាត្រូវទទួលវិបាករបស់កម្មត្រូវតែទទួលអញ្ចឹងវាមិនមែនមកពីយុគ10យុគ20យុគ9អីហ្នឹងទេបានព្រះអង្គសម្ដែងថាណដ្ឋិកម្មសមੰពលំកម្លាំងដតីណាណាស្មើដោយកម្លាំងកម្មហ្នឹងមិនមានទេណាពុទ្ធបរិស័ទទាំងឡាយច្បាស់ហើយយើងវាច្បាស់ណាខ្ញុំគណាច្បាស់អញ្ចឹងដែរដល់ផុតតែពីច្បាស់លោកចេញផុតព្រិលធម្មតាហ្នឹងអញ្ចឹងតែមកយើងវាមិនសិក្សាឲ្យវាស៊ីជម្រៅកន្លែងទៅហ្នឹងរៀនណាពុទ្ធបរិស័ទទាំងឡាយរៀនព្យាយាមអានបៃដកព្យាយាមអានអដ្ឋកថាព្យាយាមស្ដាប់ធម្មកថាល្អល្អកុំទៅជ្រើសរើសរត់ទៅលោកណាទេសនាសោចនោះកុំឈួតតែទេសនាកប្លុកកប្លែងច្រើនពេកក្រេទេសនាឆាកលខោនមានញោមម្នាក់គាត់មុនអាត្មាទេសនាអញ្ចឹងព្រះអង្គទេសនាព្រះអង្គដាក់ឲ្យសើចមករោងបុណ្យហ្នឹងមើលព្រះអង្គមកថាទៅអញ្ជើញពាក្យមីមកកុំនិមន្តអាត្មាជួយពិសីទេសអង្គណាដែលឡើងលើក្រេទេសកំប្លុកកំប្លែងសើចសបាយទៅមន់លោកនឹងមកកុំមន់អាត្មាពីព្រោះក្រេទេសនេះវាមិនមែនជាឆាកកំប្លែងតើនេះញាតិញោមតន់អត់ញាតិញោមមើលធ្វើមុខឲ្យស្ងួតដាក់លោកយើងសើចតិចមើលក្រេទេសមិនមែនជាឆាកកំប្លែងទេហើយស្ដាប់លោកទេសកុំឲ្យរត់ទៅលោកណាទេសត្រូវចិត្តអញណាលោកនឹងទេសកំប្លែងត្រូវចិត្តអញចង់លោកនឹងត្រូវតែស្មោះត្រង់ថាធម្មកថាណាដែលលោកទេសនាហើយវាស្របជាមួយដំណើរធម្មជាតិស្របជាមួយនឹងពុទ្ធដីកាអត់លីឡំជាមួយនឹងជំនឿផ្ដេសផ្ដាស់ស្ដាប់ហើយញ៉ាំងឲ្យយើងស្វាងស្មារតីព្យាយាមស្ដាប់ឲ្យច្រើនតោះនេះបងណាហើយមិនងាយទេណាមិនងាយនរណាមកប្រាប់ថាអានេះខុសអានេះត្រូវទេណាឯងនិយាយតែមិនស្រួលគេថាអូយនិយាយមិនត្រូវតាមកាលមិនទាន់ដល់ពេលនិយាយចាំពេលណាបាននិយាយគេថានិយាយអញ្ចឹងប្រយ័ត្នអាយុខ្លីប្រយ័ត្នគេបៀតបៀនជាមួយជាពីរថាវាត្រូវងាប់វាងាប់ហើយប៉ុន្តែបើងាប់ដោយសារតែការធ្វើនៅរឿងល្អរឿងអីនឹងស្ដាយមែនមែនញាតិញោមដូចទាហានដែលពាក់លីក្នុងសមរភូមិនឹងស្លាប់ទៅរឹងការពារទឹកដីគាត់ស្លាប់គាត់ថាគាត់អស់ចាឯងមើលឃើញថាអូយមិនអស់ចាទេសេចក្តីស្លាប់ព្រោះតែអំពើល្អសូមឲ្យស្លាប់ចោះព្រោះវាមានតម្លៃប្រសើរជាងស្លាប់ដោយសារស្រាកើតទីទឹកឯងប្រសើរជាងស្លាប់ដោយសារជាពាក់លបែងគេច្រើនពេកជាពាក់គេច្រើនពេកចងកងាប់ឯងអាហ្នឹងថោកទាបហ្នឹងងាប់ហើយហ្នឹងងាប់ថោកទាបតោះនេះញាតិញោមអាហ្នឹងចង់ប្រាប់ទូនមានពុទ្ធបរិស័ទចឹងណាហើយជីវិតរបស់យើងកុំទៅផ្ញើជោគវាសនាទៅលើមាត់គ្រូហុងស៊ុយមាត់គ្រូហៅច្រើនពេកអូនិយាយចឹងប៉ះពាល់កុំប្រកែប្រកាន់លោកណាហើយចង់និយាយចេះចង់ប្រាប់ពុទ្ធបរិស័ទចេះចង់បញ្ជាក់ថារឿងហៅហ្នឹងណាគាត់ទីតែតាមជើងលេខទេពិតមិនពិតអនាគតបែបណាក៏គាត់មិនដឹងដូចគ្នាមើលបណ្ដាព្រាមទាំង8នាក់ក្នុងបណ្ដាព្រាម108ដែលទាយបរិសលក្ខណៈព្រះអង្គ ចម្រាញ់ទៅសល់តែព្រាម8នាក់ឯងព្រាម8នាក់ហ្នឹងមានព្រាមតែម្នាក់គត់ដែលលើកឡើងថាព្រះបរមពោធិសត្វណាដែលមានបរិសលក្ខណៈបែបនេះនឹងបានត្រាស់ជាពុទ្ធហើយព្រាមហ្នឹងក្មេងជាងគេទៀតឈ្មោះថាអញ្ញាកោដញ្ញៈព្រាមអូប្រកែណាស់គុណគូបូកដកគុណចែកមានវិជាខ្លះដឹងថ្ងៃខែឆ្នាំហើយគេគុណគូបូកដកគុណចែកតាមលេខអតនិពន្ធរបស់គេអីចឹងទៅគេដឹងតាំងពីយើងនៅក្នុងខ្លួនយើងស្លៀកសម្លៀកបំពាក់ពួកអីក៏គេដឹងដែរដឹងណាញាតិញោមខ្លាំងដល់ប៉ុណ្ណឹងណាអ្នកខ្លះអត់ជឿអត់ជឿអត់តន់ជួបហើយយល់អាត្មាមិនបដិសេធទេរឿងហៅទាយត្រូវចេះយល់ប៉ុន្តែយើងជាអ្នកសិក្សាពីដំណើរច្បាប់ធម្មជាតិដែលពុទ្ធសាសនាបានសម្ដែងហើយណាបានឃើញថាអានឹងសត្វតែជាវិបាកគឺផលរបស់កម្មណាញាតិញោមតន់ទេតន់ទេញាតិញោមតន់ទេអានឹងសត្វតែជាផលរបស់កម្មតែមួយយ៉ាងទេណាហើយទោះបីគ្រូនឹងគាត់បោកដកគុណចែកខែឆ្នាំទៅវាចេញបែបនេះបែបនេះក៏គាត់បានត្រឹមតែដឹងដែរអត់មាននរណាអាចមានលទ្ធភាពទៅកែប្រែវិបាកគឺផលរបស់កម្មនឹងបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់ដឹងនៅសច្ចធម៌ប៉ុណ្ណឹងហើយណាក៏ព្រះអង្គទ្រង់នៅតែមិនអាចកែប្រែវិបាករបស់កម្មបានដែលរៀបនឹងបរិនិព្វានព្រះអង្គទ្រង់ក្អួតព្រះលោហិតក្អួតទាំងណានៃហើយព្រះអង្គសម្ដែងធัวឈឺចកេះហើយយើងនេះមិនដឹងថាពុទ្ធត្រូវទទួលវិបាករបស់កម្មអីហើយដូចជាព្រះមហាមោគលានជាអគ្គសាវកឆ្វេងមានរិទ្ធអំណាចអាចហោះហើរអីហោហាយបានអាចជ្រែកអាកាសទៅដល់ឋាននរកទៅដល់ឋានសួគ៌ប៉ុន្តែព្រះមហាមោគលាននៅតែទទួលនៅវិបាករបស់កម្មដដែលហ្នឹងអញ្ចឹងចង់បញ្ជាក់ថាការបានសម្រេចជាព្រះពុទ្ធក្តីការបានសម្រេចជាអគ្គសាវកក្តីមានរិទ្ធអំណាចបណ្ណាក៏អរិយបុគ្គលទាំងអស់នោះតែងតែរស់នៅស្របជាមួយនឹងដំណើរធម្មជាតិស្ដាប់បានទេញាតិញោមកន្លែងទៅនឹងច្បាស់ប៉ុណ្្នឹងហើយបើស្ដាប់មិនបានទៀតឲ្យវល់រហូតទៀតទៅមិនដឹងធ្វើម៉េចបើអញ្ចឹងហ្នឹងហើយអញ្ចឹងក្នុងធម៌ហ្នឹងព្រះអង្គសម្ដែងថាអ្នកខ្លះហ្នឹងក្រព្រោះមិនមានការឲ្យទានហើយមានអ្នកខ្លះពងហូបកាទៀវហ្នឹងហ៊ានតែគេមកសុំអត់ឲ្យទេតំណមខ្លាចក្រណែជំក្រហ្នឹងមិនមែនជាជំងឺទេណាពុទ្ធបរិស័ទមួយទាំងមូលគ្មានជឺកម្មផលវាគ្មាននរណាគ្រាន់តែឲ្យទានឆ្លងក្រមកដែរអាមនុស្សក្រមកវាអត់គំនិតបានវាអត់កំណើតនាំឲ្យកើតទ្រព្យតោះនេះពុទ្ធបរិស័ទអាហ្នឹងអញ្ចឹងហើយចុះបើឯងនេះគ្រាន់តែឃើញគ្នាអត់ឲ្យទានប៉ុណ្ណឹងទៅញោមម្នាក់ហ្នឹងមកយំដាក់អាត្មាសស្រាក់ណាអាត្មានិយាយចោះញឡើងនិយាយតាក់ទងនឹងការចេះចែករំលែកចេះឲ្យទានទៅអាចឲ្យបានឲ្យទៅគាត់យំហ្មងគាត់ថាដូចគុណមើលខ្ញុំកណាកំពុងតែហូបកាទៀវដើរជាមួយយាយគាត់មិនថាឈ្មោះណាទេនឹងនិយាយម្ដុំណាទេមិនដឹងដែរគាត់ពងពិសាកាទៀវគាត់ឃើញអ្នកសុំទានមកហើយគាត់អ្នកស្រុកក្រៅដល់គាត់មកគាត់ឃើញអ្នកសុំទានអាដាក់កាទៀវចូលចិត្តចូលមាត់ហើយហ្នឹងគាត់ក៏លេខឃើញដើរមកសុំគាត់ក៏ដាក់គុយទាវចុះហើយគាត់ហូតប្រាក់ឲ្យអ្នកសុំទានហ្នឹងហើយដឹងអ្នកអង្គុយចិត្តថាមកអូកុំឲ្យឲ្យនោះខាតលៀបណែវាញញថ្មិញណាគេអញ្ចឹងទេណាអេនេះអាត្មាសំដែងបញ្ចូលផងទេណាគាត់ថាឲ្យទៅខាតលៀបណាញ៉ៃញ៉ៃនោះឆ្លងស្អីចឹងទៅគាត់ថាអញ្ចឹងគាត់លឺប៉ុណ្ណឹងគាត់ជំនះចិត្តគាត់ថាត្រូវតែឲ្យម្នាក់នឹងឲ្យបានដល់ឲ្យហើយបានពេលមួយគាត់មកជួបអាត្មាគាត់ប្រាប់កន្លែងទៅហ្នឹងបានអាត្មាគាត់ថាញោមហើយអ្នកមិនមានសទ្ធាគឺបែបនោះឯងតែយើងអ្នកមានសទ្ធាច្បាស់ក្នុងកម្មផលពុទ្ធបរិស័ទទាំងឡាយហើយឲ្យទៅណែអាចំណែកនៃការឲ្យ3 4000 4 500ឬក៏10000 20000នឹងអត់ក្រទេណាហើយអាការលះបង់របស់យើងបន្តិចបន្តួចហ្នឹងធ្វើឲ្យអ្នកដែលទទួលនឹងគេមានក្តីសុខណាអាចដោះទាល់គេបានណាគ្នាពងតែហេវហត់អស់កម្លាំងហោហែដល់តែបានយើងឲ្យ1000 2000 10000 20000គ្នាពងស្រេកទឹកបានលុយទៅទិញទឹកគ្នាពងហេវបាយមានលុយទៅទិញបាយតើជាការសង្គ្រោះបែបណាទៅហើយយើងណាដល់តែឃើញអ្នកទទួលនឹងហើយគេមានក្តីសុខគេសប្បាយក្នុងការទទួលទានរបស់យើងយើងឃើញកូនសប្បាយដែរអានេះឯងជាសេចក្តីសុខព្រោះការសន្សំបុណ្យដាក់បានទេញាតិញោម សុខព្រោះការសន្សំបុណ្យនោះគឺសុខបែបហ្នឹងណាមិនមែនសុខព្រោះបានឡានជិះល្អទេមិនសុខព្រោះបានប្តីល្អទេអាបានប្តីល្អកូនល្អអាហ្នឹងជាវិបាកគឺផលរបស់កុសលកម្មជាផលរបស់បុណ្យពិតមែនហើយប៉ុន្តែអាសុខដែលវាកើតឡើងចេញពីការធ្វើល្អគឺសុខនៅត្រង់ចិត្តដែលរីករាយនៅក្នុងចំណែកនៃការលះបង់នៅទ្រព្យសម្បត្តិឲ្យទៅជាទានដើម្បីសង្គ្រោះអ្នកដទៃក្តីសុខជាមួយនឹងខ្លួនឯងជាមនុស្សមានសិល5សិល8សិលបោសុខក្តីសុខជាមួយនឹងខ្លួនឯងបានបដិបត្តិនៅធម៌ដ៏ត្រឹមត្រូវគោរពបម្រើមេដាបេដាក្តីនេះឯងជាសេចក្តីសុខហើយមិនតបែបន់បួងសួងអីមិនអញ្ចឹងតបែបន់បួងសួងជំនាងផ្ទះអីណាសុំឲ្យសុខចេះសុខចេះប្តីនៅតែផឹកប្រពន្ធអ្នកកាន់សិលមកវិញត្រូវតែទាស់គ្នាតែមកប្រពន្ធចូលចិត្តលបែងប្តីអត់ចូលចិត្តលបែងប្រឹងធ្វើការមកវិញឲ្យលើឲ្យកាក់មិនសល់ត្រូវតែឆ្លោះគ្នាអញ្ចឹងតែមករឿងហ្នឹងវាធម្មជាតិច្បាប់ធម្មជាតិនៅវាអញ្ចឹងហើយនិយាយអញ្ចឹងស្មានតែអ្នកកំពុងតែលេងប៊ីបាំងផ្លិតហ្នឹងមិនសបាយមួយលោកហ៎មិនតែអ្នកផឹកពេញចិត្តមួយលោកហ៎និយាយចុះនិយាយឡើងចង់តែផឹកធម៌ផ្សេងមិននិយាយទេខ្លះតវ៉ាមួយលោកចឹងទៅទៀតតវ៉ាមកឈ្នះអញ្ចឹងចង់បញ្ជាក់អញ្ចឹងរៀនឲ្យទៀនទៅណាពុទ្ធបរិស័ទទាំងឡាយឲ្យទៅតិចក្តីច្រើនក្តីឲ្យទៅតែកុំជោប្រាប់ហើយណាគប្បីរៀនឲ្យទៀនទៅតិចក្តីចឹងក្តីឲ្យដោយសទ្ធាចោះតែកុំជោឬគេតសាថាអូអគ្គមហាអបាសិកាពុទ្ធសាសនុបត្ថម្ភឈ្មោះកខគខងបានឧបត្ថម្ភប៉ុណ្ណេះប៉ុណ្ណេះអូឬអញគេប្រកាសអគ្គមហាបាសិកាអាខ្លួនអត់លុយយូរកាលនៅខ្លះធំទៅឈ្មោះទេណាអគ្គមហាបាសកអគ្គមហាបាសិកាខ្លះជួនកាលគាត់ជ្រះថ្លាប្រតនត្រ័យគាត់បំរើព្រះសង្ឃដល់ចឹងទៅគេប្រគេនងារគេជូនងារដល់គាត់ជួនកាលគាត់មានឈ្មោះតែងារអគ្គមហាបាសិកាអគ្គមហាបាសកប៉ុន្តែគាត់មិនសូវមានទ្រព្យហើយបើអត់មានបញ្ញាទេអូគេប្រកាសឈ្មោះប៉ុណ្ណឹងហើយត្រូវតែដាក់ប៉ុណ្ណេះ1000ដុល្លារហើយមនុស្សវាអត់ទៅរកពាន់ពាន់ឯណាបើឥឡូវសេដ្ឋកិច្ចកំពុងតែដាំក្បាលចុះក្រោមលើសុភិញអត់លុយខំប្រឹងទៅធ្វើឯណាប៉ុនមិនមែនជាការចូលទេតោះណាញោមប៉ុនមិនមែនជាការចូលទេការចូលមិនមែនជាប៉ុនទេមុននឹងឲ្យទៀនស្ទង់មើលចិត្តផងគេអ្នកមានគេឲ្យ2000ដុល្លារទៅអានឹងធូរអាយនេះឃើញគេឲ្យ2000ចង់ដាក់2000ដែរវាតឹងណាអាទឹកភ្លើងចិត្តមកដល់ហើយកដាស់នេះពីអង្គការធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមកជុំវិញទិសចិត្តដល់ពេលបងហើយអាឡ័យតែចូលជុះតាមគេសុំទោសណាគូតយើងប៉ុណ្ណឹងហ្នឹងហើយតម្រៃគូតវាធំដល់វាជុះមកអាចវាធំណាហើយចុះយើងមនុស្សទៅប្រឹងជួដូចតម្រៃយ៉ាងម៉េចទោះបីប្រឹងបរិភោគប៉ុណ្ណាចេញមកតែមួយកប៉ែហ្នឹងឃើញទេចង់បញ្ជាក់ថាធ្វើសេចក្តីល្អត្រូវធ្វើប្រកបដោយបញ្ញាតាមធនធានដែលយើងអាចធ្វើទៅបានកុំហក់កុំលោតអានឹងចូលតោះនេះញោមគេទៅសើទៅបេះអស់ហើយបេះពីមាត់ប្រកបបើអាការបេះពីមាត់ប្រត់ពីកហ្នឹងជាការបេះដោយសទ្ធាបេះដោយការយល់ដឹងអានឹងអត់អីទេណាតែអាការបេះខ្លះមិនដោយសទ្ធាណាបេះដោយគេលើកសរសើរហ្នឹងបេះដោយសារឈ្មោះហ្នឹងអាហ្នឹងមិនមែនជាសេចក្តីល្អពិតប្រាកដទេអាហ្នឹងបញ្ជាក់អញ្ចឹងអ្នកមានទ្រព្យសម្បត្តិច្រើនមកទៀតអ្នកមានភោគសម្បត្តិច្រើនព្រោះបានធ្លាប់មានការឲ្យទានឃើញទេព្រះអង្គសម្ដែងមកអញ្ចឹងមកទៀតព្រះអង្គសម្ដែងតទៅថាអ្នកមានត្រកូលទាបកើតមកក្រហើយត្រកូលវាថោកទាបវាអន់ជាងគេណាមកភូមិមកស្រុកហ្នឹងវាមិនសូវខ្ពង់ខ្ពស់នឹងគេទេរឹងបាយទឹកនំចំណីក៏អាវស្លៀកពាក់ក៏ល្មមនឹងគេដែរតែចូលចំណុំចំណោមគេអ្នកមានវាមិនបានអត់មានយុះមានស័កអីទេឃើញទេក្នុងប្រទេសឥណ្ឌាគេបែងចែកវណ្ណៈវណ្ណៈចន្ទឌីលទៀតបងវណ្ណៈដើមសុំទានគេធ្វើការងារឲ្យគេនឹងអត់បានទេគេប្រកាន់វណ្ណៈណាហ្នឹងហើយអញ្ចឹងអ្នកដែលមានតកូលទាបព្រោះមិនគោរពកោតក្រែងស្មាជួបច្រើនជួនកាលពេលខ្លះប្អូនវសាទៀមទាឲ្យយើងថ្វាយបង្គំពីព្រោះគេជាចៅអធិការហើយអ្នកខ្លះណាអាត្មាសុំនិយាយតិចចុះរៀងជ្រួញចាំតិចចុះមានខ្លះទៀតហ្នឹង ថាយើងនឹងនិយាយអញ្ចឹងខុសចង់ទៀមទាឲ្យគេគោរពគេចាប់អធិការចង់ឲ្យគេមកថ្វាយអង្គមឯងជាភិក្ខុធម្មតាមិនរឿងវិន័យនៅក្នុងពុទ្ធសាសនានេះអត់តាក់ទងតំណែងសូម្បីប៉ិនចុងកញ្ចក់ពុទ្ធសាសនាលុបបំបត្តិការប្រកាន់វណ្ណៈហ្នឹងណាពុទ្ធសាសនាណាពុទ្ធសាសនាលុបបំបត្តិការប្រកាន់វណ្ណៈការប្រកាន់ពូជសាសន៍ការប្រកាន់ពណ៌សម្បុរការប្រកាន់ឋានៈទូនាទីបុណ្យស័ក្តិពុទ្ធសាសនាផ្កាយ5ក៏ដោយផ្កាយ3ក៏ដោយផ្កាយ4ក៏ដោយមហាសេដ្ឋីក៏ដោយកាលណាដែលអ្នកចូលមកបួសក្នុងពុទ្ធសាសនាអស់លីងហ្មងស្មើភាពគ្នាហើយគោរពដោយគុណធម៌ហើយឯងនេះអត់ទេបានតំណែងជាព្រះចៅអធិការក្តីគ្រូសូត្របរិជាគណៈព្រះគ្រូអីជាដើមហ្នឹងពើងនិយាយពីទ្រូងហ្នឹងពើងអស់ហើយនិយាយពីក្លៀកហ្នឹងកើតបុសអស់ហើយដើរពើងដើរអត់មានគិតថាអ្នកនេះគេវសាអីខ្ពស់ជាងអីកិច្ចវិន័យញោមហ่ะកិច្ចវិន័យនេះណាតំណែងខ្ពស់ប៉ុណ្ណាក៏ដោយប៉ុន្តែបើភិក្ខុហ្នឹងលោកជាព្រះថេរៈទី1បើដើរមុនលោកឃើញលោកមុនទៅធំប៉ុណ្ណាក៏ដោយណាឃើញលោកមុនទៅត្រូវឲ្យផ្លូវលោកទី1ទី2គាត់បីថ្វាយបង្គំលោកព្រះថេរៈហ្នឹងអត់មានទូនាទីបុណ្យស័ក្តិអីព្រះជាគណៈព្រះគ្រូអីក៏ដោយតែបើលោកជាព្រះថេរៈយើងអ្នកមានឋានៈខ្ពស់ក៏ត្រូវថ្វាយបង្គំលោកដែរពុទ្ធសាសនាវាលុបបំបត្តិអាការប្រកាន់វណ្ណៈពូជសាសន៍ហ្នឹងតើញាតិញោមតើអត់ពុទ្ធសាសនាលុបបំបត្តិដល់កន្លែងទៅនឹងគឺយកតែគុណធម៌តែម្យ៉ាងឯងអ្នកអត់គេថាឯងជាភិក្ខុធម្មតាសោះចង់ឲ្យថ្វាយបង្គំដូចប្រហែលឆ្នាំមុនអាត្មាទៅ8ភាសាអាត្មាភិក្ខុ12ភាសាដល់លោកបុះបាន4ឆ្នាំឡើងចាក់អធិការចង់ឲ្យអាត្មាថ្វាយបង្គំយ៉ាងម៉េចកើតណាមិនថ្វាយបង្គំវាអត់កើតអេអ្នកណាសុកចិត្តធ្វើអាត្មាធ្វើទេព្រោះអានេះជាប្រវេណីរបស់អ្នកបុះដែលព្រះពុទ្ធព្រះអង្គទ្រង់បានបញ្ញត្តិមកអនុបសម្បានត្រូវគោរពឧបសម្បានអញ្ចឹងណាអនុថេរៈត្រូវគោរពថេរៈអញ្ចឹងតាមលំដាប់វសាតោះនេះអញ្ចឹងញាតិញោមតោះនេះយល់ថាការគោរពនឹងមិនអាចទៅទាមទារឲ្យគេគោរពបានទេប៉ុន្តែវាជាច្បាប់នៅក្នុងសាសនាហ្នឹងអញ្ចឹងយើងចង់តកែប្រែហ្មងអញ្ចឹងបានអាត្មាថាតំណែងទូនាទីយសស័ក្តិអីហ្នឹងមានតែក្នុងការងារបានហើយចេញមកវិញមកធម្មតាដូចតែគេដូចតែឯងទៅកុំកើតបុសទាំងមិនមានជំងឺនោះកុំពើងទ្រូងទាំងដែលវាមិនដែលពើងសោះនោះហ្នឹងអាត្មានិយាយអញ្ចឹងបានតែគេស្អប់ហ្នឹងលោកហ្នឹងហើយបើមិននិយាយខ្លះវាមិនកើតអាហ្នឹងចង់ប្រាប់ឲ្យញោមបានយល់ពីដំណើរហ្នឹងអញ្ចឹងថាពុទ្ធសាសនាហ្នឹងគឺគោរពគ្នាដោយគុណធម៌មិនមែនគោរពតាមតំណែងទេប៉ុន្តែបើពិធីផ្លូវការគេមានកន្លែងរបស់គេអាហ្នឹងបើពិធីផ្លូវការគេមានកន្លែងរបស់គេតែដល់ពេលក្រៅពីពិធីផ្លូវការក្រៅពីការងារគឺយើងគោរពគ្នាតាមលំដាប់វស្សាឃើញមានអ្នកខ្លះបានអាត្មាឃើញបានឡើងជាបរិជាគណៈអីចឹងទៅភ្លេចគ្រូឯងក៏មានដែរភ្លេចគ្រូឯងក៏មានភ្លេចអ្នកមានគុណឯងក៏មានភ្លេចស័កប្រមចារីតំណែងរាជាគណៈហ្នឹងវាពើងទ្រូងហោះទៅស្ទុយបាត់ទៅហើយមានណាតាមតន់ឃើញទេរឹតតែខ្ពស់រឹតតែធ្វើខ្លួនខ្ពស់រឹតតែអន់ថយប៉ុន្តែខ្ពស់ប៉ុណ្ណាក៏ដោយចេះធ្វើខ្លួនឲ្យសាមញ្ញមិនប្រកាន់ខ្លួនគោរពតាមទូនាទីគោរពតាមភាសាគោរពតាមគុណធម៌ខ្ពស់នៅពេលណាដែលអ្នកចង់បានខ្ពស់កាន់តែខ្លាំងអ្នកកាន់តែឯកោញោមហ៊ានទៅអង្គុយចិត្តទៅហ៊ានទៅអង្គុយចិត្តហើយនិយាយលេងជាមួយអ្នកធំទេបងអើយសុខសប្បាយអត់ហូបបាយនៅដែលហ៊ានស៊ូចឹងទេអត់ទេអ្នកតូចមិនហ៊ានទៅចិត្តអ្នកធំអញ្ចឹងអ្នកធំនឹងឯងឯកោម៉ាមចង់ធំស្អីអាត្មានេះថ្ងៃនៅតែប៉ុណ្ណេះបានញាតិញោមខ្លះជួបអាត្មាថាអូព្រះអង្គវិស័យនៅក្នុងទូរស័ព្ទធំអូយធំនៅក្រៅទូចមួយក៏ធ្វើដៃដាក់អញ្ចឹងទូចមួយណាថាអាត្មានេះក្តឹបមនុស្សតែស្ដាប់តែសំឡេងនិយាយពីថាបើស្ដាប់តែសំឡេងអត់ឃើញមុខវិញណាគាត់ថាលោកនោះមានដំបងខ្ពស់សង្ហាណាដល់តែមើលចិត្ត កប៉ែឡែអាហ្នឹងអញ្ចឹងអ្នកដែលមានតកូលទៀបដោយសារតែការមិនគោរពកោតក្រែងអញ្ចឹងរស់នៅត្រូវតែរៀនគោរពនិងផ្ដល់តម្លៃគ្នាណាញាតិញោមណាហ្នឹងហើយគោរពគ្នាទៅហើយមកទៀតមានត្រកូលខ្ពស់ព្រោះគោរពកោតក្រែងអ្នកដែលគូគោរពបុគ្គលណាគូគោរពមេដាបៃតាបងប្រុសបងស្រីអ្នកមានគុណធម៌សមណៈព្រាហ្មណ៍អ្នកមានបុណ្យស័ក្តិអីជាដើមយើងគូគោរពទៅតាមលំដាប់ទូនាទីនិងគុណធម៌អាហ្នឹងសំពូជខ្ពង់ខ្ពស់ហើយមកទៀតព្រះអង្គស្មានថាអ្នកមានប្រាជ្ញាតិចនេះដល់ហើយអ្នកមានប្រាជ្ញាតិចព្រោះមិនសាកស៊ូលោកអ្នកប្រាជ្ញចូលទៅនៅក្នុងវត្តដោយអាត្មាលើកឡើងអញ្ចឹងចេះចូលរលោកឲ្យសុំតចាក់ទឹកឲ្យអត់ដែលទៅស៊ូថាប្រគុណម្ចាស់ហើយខ្ញុំបកណាណាមានចម្ងល់ឆ្ងល់ចេះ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 សូមឲ្យប្រគុណម្ចាស់ជួយបកស្រាយអត់ដែលងាយទៅសាកស៊ូអញ្ចឹងទេមិនងាយទេហ្មងញោមមិនងាយទៅសាកស៊ូលោកទេមិនងាយសោះតែបើថាចូលទៅដើម្បីសុំអានេះបន្តិចសុំអានោះបន្តិចដើម្បីចេះដើម្បីចោះអាហ្នឹងឃើញមានច្រើនឃើញមានច្រើនទី14ព្រះអង្គសម្ដែងថាអ្នកមានប្រាជ្ញាច្រើនព្រោះការសាកស៊ូចូលទៅចិត្តលោករមែងតែងតែសាកស៊ូលោកឆ្ងល់ពីរឿងអីកិច្ចប្រតិបត្តិនៅក្នុងសិក្ខាបទនៅក្នុងទានអីមិនមានចម្ងល់ត្រូវហ៊ានសាកស៊ូលោកបាននាំឲ្យយើងមានប្រាជ្ញាហើយបញ្ញានេះណាមិនមែនមានដោយសារដាក់លុយទេណាកុំច្រឡំឯពុទ្ធបរិស័ទអ្នកមានបញ្ញាមិនមែនបញ្ញាកើតឡើងព្រោះការបូជាធម៌ដោយសារដាក់លុយមែនទេតើអានឹងលៀបរបស់លោកតើថ្លៃជូឡានថ្លៃសាក់សាំងអីប៉ុណ្្នឹងទេញ៉ាឲ្យស៊ីនទៅប៉ុន្តែបញ្ញាមិនមែនដាក់លុយឲ្យបានបញ្ញាទេអត់មានពុទ្ធណាបង្រៀនបែបហ្នឹងទេព្រះអង្គសម្ដែងអំពីបញ្ញានេះវាកើតឡើងចេញពីការស្ដាប់កើតឡើងចេញអំពីការត្រេះរិះពិចារណាកើតឡើងចេញអំពីការចម្រើនសមថវិបស្សនាកម្មដ្ឋានអីជាដើមចឹងទៅភាវនាមយៈបញ្ញាហ្នឹងហើយនេះអត់ដាក់តលុយចូលទៅសូមឲ្យមានបញ្ញាហើយអត់អង្គុយស្ដាប់ទេហើយកន្លែងខ្លះអាត្មានិយាយទៅនឹងថាបើទេសនាកុំបកាយលុយទៅខ្ញុំឯងចេញសាំងឡានថ្លៃជួលឡានឲ្យលោកទៅបានហើយនៅយកលុយធ្វើស្អីអាត្មាទឹកភ្លើងចង្ហាន់ប្រសង់កូនសិស្សរៀនតែប៉ុណ្ណឹងបានហើយតែមិនតម្រូវទេញាតិញោមមិនតម្រូវទេញាតិញោមខ្លះគាត់ភ័យថាអូមិនលោកពិសីមកអញ្ចឹងដាក់លុយច្រើនណាអាត្មាថាអាត្មាអត់បាននិយាយទេណាហើយក៏ដាក់បានតម្រូវមកកាក់មរិលម៉ាសេនដែរមិនថាក្រក៏ដោយមានក៏ដោយឧទាហរណ៍អាជាស្រ័យអាត្មាតាំងពីដើមមកឧទាហរណ៍ថាញោមម្នាក់ហ្នឹងគាត់និមន្តអាត្មាទៅសម្ដែងធម៌កម្មវិធីសង្ឃទានហើយគាត់អត់មានគ្នាច្រើនត្រឹម4 5នាក់ទេហើយគាត់និមន្តទេសនាថ្ងៃស្អែកម៉ោង8ព្រឹកហើយស្រាប់តែមានម្នាក់ទៀតហ្នឹងគេមានជាងគាត់ឆ្ងាយកម្មវិធីធំប៉ុណ្ណាប៉ុណ្ណីគេនិមន្តទេសនៅក្នុងថ្ងៃស្អែកម៉ោងប៉ុណ្ណឹងដែរតែនិមន្តក្រោយអាត្មាប្រកាសសាច់អាត្មាអត់ទទួលទេព្រោះម៉ោងហ្នឹងអាត្មាបានទទួលគេមុនហើយហើយបើចង់បានតសេរីម៉ោងតាមអាត្មានេះអាកន្លែងសេរីម៉ោងអាត្មាប្រាប់ញោមដែលគាត់មាន Telegram ដែលមុនអាត្មាហ្នឹងអាត្មាប្រាប់ថាទេសនាម៉ោង3មិនមែនទេសនាម៉ោង4ទេហើយទេសនាម៉ោង3ក៏មិនមែនមកដល់ម៉ោង3ដែរទេសនាម៉ោង3ម៉ោង7 3អាត្មាមកដល់ម៉ោង2:45អីជាដើមពីព្រោះពេលវេលាត្រូវទៀងទាត់អញ្ចឹងហើយកុំដូរតដូរម៉ោងត្រូវមាត់ហើយមកអាត្មានិយាយមែនទេជួយចិត្តស្ដីឲ្យដែរតានៅពេលណាដែលយើងអត់បានគ្រប់ពេលវេលា។